តើតើនៅព័ត៌មាននេះពីខេត្តពោធិ៍សាត់គឺគណៈកម្មាធិការរៀបចំការបោះឆ្នោតនៃខេត្តពោធិ៍សាត់បានបើកកិច្ចប្រជុំសម្រាប់ការចុះឈ្មោះការបោះឆ្នោតដើម្បីត្រៀមរៀបចំបញ្ជីឈ្មោះបោះឆ្នោតថ្មីឆ្នាំ2016សម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017នៅថ្ងៃទី30ខែសីហាឆ្នាំ2016លោកផាន់វ៉ាន់សិតប្រធានលេខាធិការដ្ឋានប្រធានលេខាធិការដ្ឋានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តពោធិ៍សាត់បានបើកកិច្ចប្រជុំសម្រាប់ការចុះឈ្មោះការបោះឆ្នោតដើម្បីរៀបចំបញ្ជីបោះឆ្នោតថ្មីឆ្នាំ2016សម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ដែលមានការចូលរួមពីគ្រប់គណៈបកនយោបាយអង្គការសង្គមស៊ីវិលអ្នកសារព័ត៌មាននិងកាសែតសរុបមានចំនួន23រូបមានមតិនៅក្នុងឱកាសនោះលោកផាន់វ៉ាន់សិតបានមានប្រសាសន៍ថានៅទូទាំងខេត្តពោធិ៍សាត់ចាប់ពីថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2016មានរយៈពេល90ថ្ងៃដែលឃុំសង្កាត់ចំនួន49និងក្រុមចុះឈ្មោះចំនួន49ក្រុមនឹងចាប់ដំណើរការចុះឈ្មោះបោះឆ្នោតដើម្បីរៀបចំបញ្ជីបោះឆ្នោតថ្មីឆ្នាំ2016សម្រាប់បម្រើឲ្យការងារបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ខាងមុខនេះគ្រប់ទូទាំងខេត្តពោធិ៍សាត់យើងមានការិយាល័យសម្រាប់ទទួលប្រជាពលរដ្ឋចូលរួមបោះឆ្នោតសរុបចំនួន677ការិយាល័យតាមការប៉ាន់ស្មានគ្រប់នគរបាលរដ្ឋបាលពោធិ៍យើងគឺមានប្រជាពលរដ្ឋចាប់ពី18ឆ្នាំឡើងទៅគ្រប់អាយុចូលរួមបោះឆ្នោតមានចំនួន 285,301 នាក់និងត្រៀមចុះឈ្មោះក្នុងបញ្ជីឆ្នាំ2016នេះក្នុងការបោះឆ្នោតជ្រើសរើសឃុំសង្កាត់របស់គាត់ប្រជាពលរដ្ឋលែងជួបការលំបាកក្នុងការធ្វើដំណើរទៅចុះឈ្មោះបោះឆ្នោតនៅក្នុងភូមិនីមួយៗមានការិយាល័យបោះឆ្នោតចាប់ពីមួយឡើងទៅក្នុងការចុះឈ្មោះបោះឆ្នោតប្រជាពលរដ្ឋគ្រប់រូបត្រូវមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរតែមួយគត់ដែលបានសម្រេចទៅតាមអនុក្រឹត្យរបស់រាជរដ្ឋាភិបាលនៅអត្តសញ្ញាណប័ណ្ណទាំង3ប្រភេទដែលប្រភេទទី1ធ្វើក្នុងឆ្នាំ1998និងប្រភេទទី2ធ្វើក្នុងឆ្នាំ2000និងប្រភេទទី3ធ្វើក្នុងឆ្នាំដែលយើងនឹងកំពុងដំណើរការសប្តាហ៍នេះចំពោះអត្តសញ្ញាណប័ណ្ណទាំង3មានការហួសសុពលភាពប៉ុន្តែសម្រាប់ការបោះឆ្នោតយើងអាចប្រើប្រាស់បានតើតន្តនឹងការចុះឈ្មោះបោះឆ្នោតប្រជាពលរដ្ឋនៅក្នុងឃុំសង្កាត់ណាត្រូវទៅចុះឈ្មោះបោះឆ្នោតនៅក្នុងឃុំសង្កាត់នោះបើនៅក្នុងករណីយកអត្តសញ្ញាណប័ណ្ណរបស់គាត់ខុសអាសយដ្ឋានមកពីឃុំសង្កាត់ផ្សេងផ្សេងដែលទាមទារឲ្យបំពេញនៅឯកសារថ្មីមួយទៀតត្រូវមានសិភៅគ្រួសារឬក៏សិភៅស្នាក់នៅបច្ចុប្បន្ននៅអមជាមួយនឹងអត្តសញ្ញាណប័ណ្ណបើសិនជាមិនមានទេត្រូវបើសិនជាគាត់មិនមានទេត្រូវសុំលិខិតបញ្ជាក់ទីលំនៅភូមិឃុំសង្កាត់និងអមជាមួយនឹងអត្តសញ្ញាណប័ណ្ណក៏គាត់អាចទៅសុំចុះឈ្មោះពីក្រុមការងាររបស់ឆ្នោតបានដែរចា៎សម្រាប់បងប្អូនដែលមិនដូចថាទីហោថានៅភ្នំពេញប៉ុន្តែស្រុកកំណើតនៅឯកំពតអញ្ចឹងអាចថាយើងខ្ជិលទៅបោះពេលទៅបោះឆ្នោតបោះនៅគាត់យើងអាចចុះឈ្មោះនៅពេញបានប៉ុន្តែត្រូវអមជាមួយនឹងលិខិតបញ្ជាក់ការស្នាក់នៅអមជាមួយតាក់សញ្ញាបានឬក៏មានសភៅស្នាក់នៅអីអញ្ចឹងបើសិនជាមាននឹងសភៅគូសាដល់ស្រួលដល់បងប្អូនជាប្រកបក៏ស្រួលតែម្ដងមកគាត់លំបាកទៅមកដោយសារតែយើងឃើញថាចរាចរណ៍ឥឡូវដូចជាអត់សូវស្រួលទេហើយសម្រាប់ព័ត៌មានទី2មកទទួលបានទទួលជ្រាបហើយកាលពីកន្លងទៅសមិទ្ធិជោ